សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាពីមិត្តភូមិនិវត្តរបស់មន្ត្រីគណៈបកសង្គ្រោះជាតិដើម្បីការពារខ្លួននៅតុលាការប្រជុំឧបសគ្គនយោបាយគណៈពេលវេលាកាន់តែខើចមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលើកឡើងថាស្ថាប័នមិនមានសមត្ថកិច្ចស៊ើបអង្កេតការឆ្លាតទាហានមកចុះឈ្មោះបោះឆ្នោតនោះទេ ក្រុមហ៊ុនថៃចូលរួមជាមួយក្រុមហ៊ុនអាស្ត្រាហ្សេណេកាផលិតវ៉ាក់សាំងកូវីដ-19សម្រាប់តំបន់អាស៊ីអាគ្នេយ៍តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ទាំងនេះដោយតទៅតុលាការក៏ហៅមន្ត្រីគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយនិងសកម្មជនចំនួន137នាក់ដែលពាក់ព័ន្ធនឹងការចោទប្រកាន់ពីបទក្បត់ជាតិ រួមគំនិតក្បត់ប៉ុន្តែរដ្ឋាភិបាលបានមកគភិបលិខិតឆ្លងដែនខ្មែររបស់ថ្នាក់ដឹកនាំសំខាន់ដែលធ្វើឲ្យផែនការមាតុភូមិនិវត្តន៍លើកទី2នៅថ្ងៃទី4ខែមករាឆ្នាំ2021ឲ្យទាន់ពេលសវនាការនោះកំពុងបង្កជាឧបសគ្គលើពីផែនការមាតុភូមិនិវត្តន៍លើកទី1ទៅទៀតលោកប៉ិនស៊ីសុវណ្ណរាយការណ៍ពីទីក្រុងលូវែលរដ្ឋម៉ាសាឈូសេតដូចតទៅ ផែនការមាតុភូមិនិវត្តន៍លើកទី2របស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកស្រីមូសូហួរដើម្បីទៅការពារខ្លួនតាមការកោះហៅរបស់តុលាការនោះកំពុងប្រឈមឧបសគ្គខ្លាំងជាងមាតុភូមិនិវត្តន៍លើកទី1ដឹកនាំដោយលោកសាមងស៊ីដែលបានបង្ខំឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនដាក់ពង្រីរដ្ឋទិសដែកនិងកងកម្លាំងប្រដាប់អាវុធជាច្រើននៅតាមច្រកព្រំដែនរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានធ្វើមុខភាពលិខិតឆ្លងដ
ើកទី2របស់ពួកគេដើម្បីទៅការពារខ្លួនតាមការកោះហៅរបស់តុលាការនោះកំពុងប្រឈមនឹងបញ្ហាគ្មានច្រកចូលប្រទេសកម្ពុជាគឺដោយមានទភូនិវត្តលើកទី1ដែរលោកស្រីមូសូហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលរដ្ឋាភិបាលលោកហ៊ុនសែនបានរំលាយកាលពីឆ្នាំ2017បាននាំថ្នាក់ដឹកនាំគម្រោងមានទភូនិវត្តលើកទី2ទៅកាន់ស្ថានកុងស៊ូលកម្ពុជានៅទីក្រុង Lowell រដ្ឋ Massachusetts កាលពីថ្ងៃទី22ខែធ្នូដើម្បីសួរព័ត៌មានអំពីលទ្ធផលនៃការទាមទារឲ្យរដ្ឋាភិបាលដល់សុពលភាពលិខិតឆ្លងដែនរបស់ពួកគេវិញដើម្បីឲ្យពួកគេអាចទៅបង្ហាញខ្លួនតាមការកោះហៅរបស់តុលាការកាលពីថ្ងៃទី10ខែវិច្ឆិកាក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិតាមរយៈស្ថានទូតកម្ពុជានៅរដ្ឋធានី Washington បានសូមឲ្យលោកសូខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃផ្ដល់សុពលភាពលិខិតឆ្លងដែនពួកគេប៉ុន្តែកិច្ចប្រឹងប្រែងទាំងនៅស្ថានកុងស៊ូលក៏ដូចនៅស្ថានទូតប្រឈមបញ្ហាដូចគ្នាគឺបិទទ្វារ VOA បានព្យាយាមតាក់ទងសុំការបកស្រាយពីលោកអ៊ូសវណ្ណមន្ត្រីស្ថានកុងស៊ូលកិត្តិយសកម្ពុជានៅទីក្រុង Lowell នៅលោកជុំសុនដរីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកប៉ុន្តែមិនអាចតាក់ទងបានទោះជាយ៉ាងណាលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរបស់រដ្ឋាភិបាលលោកហ៊ុនសែនបានប្រាប់ VOA កាលពីថ្ងៃពុធទី24ខែធ្នូថាបន្ថែមលើបញ្ហា COVID ដែលពិបាករកជើងយន្តហោះក្រុមមន្ត្រីគណៈបក្សសង្គ្រោះជាតិគ្មានលទ្ធភាពធ្វើមិត្តភូមិនៅវត្តលើកទី2ទៅបង្ហាញខ្លួននៅតុលាការទេដោយលោកហៅថាជាពួកឧទាមក្រៅច្បាប់ដែលមិនទទួលស្គាល់រដ្ឋាភិបាលរបស់លោកហ៊ុនសែនបើវិញរដ្ឋាភិបាលក៏មិនទទួលស្គាល់ឯងថាជាពលរដ្ឋកម្ពុជាដែរតែឯងមានទោសយ៉ាងទីអ្នកឯងជាក្រុមឧទាមក្រៅច្បាប់បើតែបំផ្លាញជាតិពីត្រូវប្រទេសមកអញ្ចឹងរដ្ឋាភិបាលមានប្រយោជន៍អីឲ្យអ្នកឯងប្រើលិខិតពីគតិយុត្តរបស់រាជរដ្ឋាភិបាលលោកស្រីមូសូហូអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលនឹងដឹកនាំមាតុភូមិនិវត្តលើកទី2នេះបានប្រាប់ VOA នៅមុខបន្ទប់ស្ថានកុងស៊ូលនៅទីក្រុង Lowell កាលពីថ្ងៃទី22ខែធ្នូថាបើយើងថាយើងខ្ញុំរស់នៅខាងច្បាប់យកពួកខ្ញុំទៅចាប់ទោសទៅយើងខ្ញុំថាដើម្បីទៅដើម្បីឲ្យទៅចាប់ទោសហេតុអីមិនយកពួកខ្ញុំឲ្យពួកខ្ញុំទៅប្រទេសកម្ពុជាទៅមុខតុលាការដើម្បីចាប់ទោសទោះជាលិខិតឆ្លងដែនកម្ពុជារបស់លោកស្រីត្រូវរដ្ឋាភិបាលមុខភាពហើយក្តីលោកស្រីមូសូហូតាំងចិត្តទៅការពារខ្លួននៅមុខតុលាការដោយដាក់ពាក្យសុំទៅតុលាការលើលិខិតឆ្លងដែនអាមេរិករបស់លោកស្រីប៉ុន្តែការរាយការណ៍តំណាងរដ្ឋាភិបាលនេះបិទទ្វារមិនឆ្លើយបំភ្លឺនឹងសំណួររបស់លោកស្រីទេស្ថានកុងស៊ូលនៅក្រុង Lowell បានរុញពាក្យសុំរបស់លោកស្រីក្រោមទ្វារបន្ទប់ស្ថានកុងស៊ូលដែលកັບសោលោកស្រីឲ្យដឹងថាតំណាងរាជសហរដ្ឋអាមេរិកក្នុងរដ្ឋរបស់លោកស្រីបានជួយធ្វើអន្តរាគមន៍និងសូមឲ្យស្ថានទូតសហរដ្ឋអាមេរិកជួយការពារសុវត្ថិភាពលោកស្រីដោយស្របច្បាប់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនឲ្យដឹងថាចំពោះអ្នកមានសញ្ជាតិពីរដូចជាករណីលោកស្រីមុខសហួរអាចធ្វើដំណើរដោយប្រើលិខិតឆ្លងដែនអាមេរិកតែត្រូវមានទឹកតការពីស្ថានទូតឬពីស្ថានកុងស៊ូលកម្ពុជាប៉ុន្តែលោកបញ្ជាក់ថា
បើសិនអាចគាត់ទៅហើយគាត់មានបញ្ហាអីជាមួយតុលាការអានឹងតុលាការចាប់នីតិវិធីត្រូវជាប់គុកអានឹងគេចាប់គាត់ហ្នឹងគេអត់ចាប់ជនជាតិអាមេរិកទេគេចាប់ជនជាតិខ្មែរប៉ាសពតយកទៅផ្ញើនៅទូតអាមេរិកឲ្យលោកសុកអេសាបន្តថាស្ថានទូតអាមេរិកអាចធ្វើអន្តរាគមន៍ព្រោះលោកស្រីមុខសហូជាជនជាតិអាមេរិកប៉ុន្តែមានប្រសិទ្ធភាពឬមិនមាននោះគឺស្រេចលើតុលាការលោកឡុងរីតំណាងរាជគណៈបក្សសង្គ្រោះជាតិបានអះអាងថាទោះជាយ៉ាងណាមន្ត្រីគណៈបក្សដែលកាន់លិខិតឆ្លងដែនកម្ពុជាដែលត្រូវមុខភាពនោះនៅតែត្រៀមខ្លួនសម្រាប់ផែនការមាតុភូមិនិវត្តន៍លើកទី2នេះដោយសង្ឃឹមថានឹងរកឃើញដំណោះស្រាយលោកអែមសវណ្ណរាអ្នកជំនាញវិទ្យាសាស្ត្រនយោបាយមានប្រសាសន៍ថាឱកាសសម្រាប់មន្ត្រីគណៈបក្សសង្គ្រោះជាតិទៅការពេលខ្លួនតាមការកោះហៅរបស់តុលាការគឺមិនអាចទៅរួចទេដោយសារបញ្ហាកូវីដនិងផលប្រយោជន៍នយោបាយបន្ថែមពីលើការដកសុពលភាពលិខិតឆ្លងដែនខ្មែរនិងការមិនចេញទិដ្ឋាការលើលិខិតឆ្លងដែនបរទេសឲ្យពួកគេលោកបាននិយាយថាបញ្ហានេះខ្ញុំគិតថាមិនអាចវិលទាន់ពេលទេហើយបើសិនបើអាជ្ញាធរកម្ពុជាអនុគ្រោះក៏អនុគ្រោះក្រោយថ្ងៃ4ក្រោយការតុលាការកោះហៅដែរដើម្បីបញ្ជាក់អំពីគេហៅថាឲ្យឃើញភាពខ្វះចន្លោះរបស់តុលាគណៈបកប្រឆាំងដើម្បីឃើញពីគេហៅថាមិនគ្រប់ចំណុចដោយបាត់ប្រជាប្រិយភាពលោកបន្ថែមថាក្នុងស្ថានភាពកូវីដ19នេះគណៈបកប្រឆាំងមិនអាចប្រមូលពលករខ្មែរនៅក្រៅប្រទេសហែហោមការវិលត្រឡប់បានទេបើទោះជាពួកគេអាចធ្វើដំណើរទៅដល់ប្រទេសថៃក៏ដោយកាលពីថ្ងៃទី6ខែវិច្ឆិកាគឺមុនមាតុភូមិនិវត្តន៍លើកទី1នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ក្រសួងការបរទេសកម្ពុជាបានមកពិភពលិខិតឆ្លងដែនរបស់មន្ត្រីគណៈបកនេះចំនួន12នាក់ប៉ុន្តែពួកគេនៅតែអាចប្រើលិខិតឆ្លងដែននេះធ្វើដំណើរទៅកាន់ប្រទេសមួយចំនួនដែលមិនបានដឹងឬមិនអើពើសេចក្តីប្រកាសនេះរបស់រដ្ឋាភិបាលលោកហ៊ុនសែនទោះជាយ៉ាងណាសេចក្តីប្រកាសនេះមានប្រសិទ្ធភាពសម្រាប់អាជ្ញាធរព្រំដែនកម្ពុជាក្នុងការរារាំងមិនឲ្យពួកគេចូលប្រទេសកម្ពុជាការពីដើមខែវិច្ឆិកាតុលាការរាជធានីភ្នំពេញបានសម្រេចលើកពេលការកាត់ក្តីសំណុំរឿងឧបឃាតឬការប៉ុនប៉ងធ្វើរដ្ឋប្រហារពាក់ព័ន្ធនឹងថ្នាក់ដឹកនាំគណៈបកជំទាស់ចំនួន9រូបរួមមានលោកសំម៉ូស៊ីលោកសៃមូសុខួរលោកអេងឆៃអៀងលោកអ៊ូចាន់រិទ្ធលោកខូវ៉ាន់លោកម៉ែនសថាវរិនលោកឡុងរីលោកដុតរំដួលនិងលោកសៃជូឡុងសាម៉ារ៉ាភរិយារបស់លោកសំម៉ូស៊ីវិបត្តិនយោបាយនិងវិបត្តិ COVID-19 បានជំរុញឲ្យស្ថានភាពប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាពព័ត៌មាននៅប្រទេសកម្ពុជាធ្លាក់ចុះដុនដាបក្រោយពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយលោក Phil Robertson នាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បាននិយាយថាដោយការកោះរាប់សិបរបស់តុលាការបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋាភិបាលកម្ពុជាចង់បើកសវនាការទ្រង់ទ្រាយធំតាមរបៀបផ្តាច់ការក្នុងរបាយការណ៍ប្រចាំឆ្នាំអង្គការ Freedom House ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានឲ្យពិន្ទុប្រទេសកម្ពុជា43/100ដែលមានន័យថាមានសេរីភាពតិចតួចបំផុតអង្គការអន្តរជាតិនៅក្នុងស្រុកព្រមទាំងសហគមន៍ប្រជាធិបតេយ្យបានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនចំពោះការរឹតបន្តឹងលំហសិទ្ធិមនុស្សសេរីភាពព័ត៌មានសេរីភាពបញ្ចេញមតិប្រជាធិបតេយ្យការរំលាយគណៈបក្សសង្គ្រោះជាតិការចាប់ខ្លួនលោកកឹមសុខានិងសកម្មជនគណៈបក្សនិងសកម្មជនសិទ្ធិមនុស្សការគៀបសង្កត់នេះបានបង្ខំឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិជាច្រើនក៏ដូចជាមន្ត្រីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យភៀសខ្លួនចេញក្រៅប្រទេសលោកស្រីមុខសហួរបានប្រាប់ VOA នៅមុខទ្វារកັບសាររបស់ស្ថានកុងស៊ុលកម្ពុជាថាការចាក់ចេញមកក្រៅប្រទេសគឺដើម្បីមកស្វែងរកការគ្រប់គ្រងជាអន្តរជាតិមករួមកម្លាំងអ្នកប្រជាធិបតេយ្យនៅក្រៅប្រទេសគឺមិនអាចនៅឲ្យរដ្ឋាភិបាលចាប់ខ្លួនទាំងអស់ដែលនាំឲ្យបាត់បង់លទ្ធភាពទាមទារយុត្តិធម៌សិទ្ធិមនុស្សសេរីភាពនិងប្រជាធិបតេយ្យនោះទេលោកស្រីថានេះជាការដកឃ្លាមកក្រៅប្រទេសដើម្បីគេចចេញពីការចាប់ខ្លួនដោយអយុត្តិធម៌ដោយករណីលោកកឹមសុខាហើយពេលនេះដែលត្រូវតុលាការកោះហៅគឺជាពេលដែលត្រូវទៅវិញដើម្បីការពារខ្លួនការពារយុត្តិធម៌ដើម្បីបង្ហាញថាតុលាការគឺពិតជាអយុត្តិធម៌ទោះបីតុលាការនឹងគេហៅថាតុលាការដុល្លារចាតតុលាការទេលេក៏ដោយក៏ប៉ុន្តែយើងខ្ញុំត្រូវតែទៅមានវត្តមានទៅឆៃចំពោះមុខចៅក្រមហើយយើងចប់យើងខ្ញុំឯណាឯកសារឯណាខុសតាចប់លើរឿងអីចាប់ដើមមុនដំបូងខុសទៅហើយវិធីនោះដោយលោកសីមូសុហួរដែរបដិជនបុត្របន្ទិញស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យនិងជាប្រធានអនុគណៈកម្មការព័ត៌មានគណៈបក្សសង្គ្រោះជាតិដែលគ្រប់គ្រងកម្មវិធីទូរទស្សន៍ព្រះអាទិត្យមានសង្កេតការថាព្រះអង្គគង់ជាមួយដំណើរមាតុភូមិនិវត្តន៍របស់គណៈបក្សសង្គ្រោះជាតិជានិច្ចព្រះអង្គបន្តថាមាតុភូមិនិវត្តន៍ដែលមិនបានសម្រេចដោយបំណងនិងសកម្មភាពទាំងអស់របស់គណៈបក្សសង្គ្រោះជាតិមិនមែនជាបរាជ័យទេតែសុទ្ធតែជាជំហានជោគជ័យខាងសិទ្ធិមនុស្សសេរីភាពនិងប្រជាធិបតេយ្យព្រះអង្គមានសង្កេតការថា
គ្រប់ដំណាក់កាលគណៈបក្សសង្គ្រោះជាតិមិនដែលប្រាជ័យទេរៀបតាំងពីការបោះឆ្នោតឡើងទៅដោយសារសង្គ្រោះជាតិបង្ហាញជាដៃគូជោគជ័យនឹងហើយដែលធ្វើឲ្យរបបក្រុងភ្នំពេញភ័យរំលាយយើងចោលមិនត្រឹមតែរំលាយយើងចោលទេហាមឃាត់មិនឲ្យយើងធ្វើនយោបាយទេមិនមានហាមឃាត់ដល់ថ្នាក់ដឹកនាំកំពូលទេសូម្បីតែសកម្មជនក៏ហាមឃាត់គ្នាដែរដូច្នេះអាសញ្ញានៃភាពជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិគឺនៅមានពន្លឺដូចព្រះអាទិត្យដល់ម៉ោងរះរះសម្ពាធអន្តរជាតិឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបើកលំហលទ្ធិប្រជាធិបតេយ្យបានឈានដល់ការកាត់ 20% នៃប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែសភាវុធ EBA របស់សហភាពអឺរ៉ុបលោកហ៊ុនសែនបានលើកឡើងថាលោកមិនយកអធិបតេយ្យភាពដូរនឹងការអនុគ្រោះពន្ធដែលលោកថាគង់តែនឹងបាត់បង់ដោយសារការរីកចម្រើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានោះទេវិបត្តិសេដ្ឋកិច្ចបណ្ដាលមកពីជំងឺរាតត្បាត COVID-19 បន្ថែមពីលើការកាត់បន្ថយ EBAគូផ្សំនឹងការគៀបសង្កត់ផងការអំពាវនាវផងពីសហគមន៍ប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកជាដើមនោះនៅតែមិនអាចធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានប្រទេសចិនជាបង្អែកយល់ព្រមពិចារណាឡើងវិញអំពីការស្រុះស្រួលនយោបាយជាមួយគណៈបក្សសង្គ្រោះជាតិដែលមានសម្លេងពលរដ្ឋគ្រប់គ្រងប្រហាក់ប្រហែលនឹងគណៈបក្សរបស់លោកនោះឡើយលោកអែមសវណ្ណារាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយយល់ថាក្នុងស្ថានភាពដែលពិភពលោកកំពុងប្រឈមCOVID-19និងសេដ្ឋកិច្ចសកលលោកកំពុងធ្លាក់ចុះនោះអន្តរាគមអន្តរជាតិជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយល់ព្រមចរចាជាមួយគណៈបកប្រឆាំងនោះត្រូវការពេលវេលានិងកលៈទេសៈសមស្របបើគ្មានដំណោះស្រាយនយោបាយទេដំណើរមាតុភូមិនិវត្តន៍លើកទី2នេះអាចនឹងខ្លីជាងមាតុភូមិនិវត្តន៍លើកទី1ដែលដឹកនាំដោយលោកសំមុនស៊ីហើយខ្លឹមសារសារក្រមអាចនឹងដូចរំពឹងទុករីការពីទីក្រុង Lowell រដ្ឋ Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOAលោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កន្លងទៅគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ LDP បានដាក់ពាក្យបណ្ដឹងទៅស្ថាប័នបោះឆ្នោតកូជូបោទាក់ទងនឹងការរកឃើញថាមនុស្សដែលមិនមានលំនៅឋាននៅក្នុងឃុំសង្កាត់តែអាចចុះឈ្មោះបោះឆ្នោតបានក្នុងនោះមានក្រុមទាហានផងដែរមន្ត្រីកូជូបោលើកឡើងថាស្ថាប័នមិនមានសមត្ថកិច្ចស៊ើបអង្កេតការឆ្លាតទាហានមកចោះឈ្មោះបោះឆ្នោតបាននោះទេលោកសុននរិនរីការឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីជាន់ខ្ពស់នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជោបោបានថ្លែងថាមន្ត្រីចោះឈ្មោះបោះឆ្នោតនៅតាមមូលដ្ឋានឃុំសង្កាត់មិនមានសមត្ថកិច្ចក្នុងការសួរនាំអំពីការឆ្លាតទាហានមកចោះឈ្មោះបោះឆ្នោតនោះទេគណៈមានការចោទប្រកាន់ពីគណៈបកនយោបាយថាមានការចោះឈ្មោះមនុស្សដើម្បីបង្កើនសម្លេងគាំទ្រនៅតំបន់ជាក់លាក់មួយចំនួនក្នុងសន្និសីទសារព័ត៌មានមួយបិទបញ្ចប់បញ្ជីឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2020នាថ្ងៃប្រហ័សនេះលោកសោមសូរីដាអគ្គលេខាធិការរងនៃកោជបបានថ្លែងថាករណីទីហ៊ានចោះឈ្មោះបោះឆ្នោតជាក្រុមនៅក្នុងឃុំសង្កាត់ណាមួយមិនមែនជាសមត្ថកិច្ចរបស់កោជបក្នុងការស៊ើបអង្កេតនឹងសួរនាំអំពីមូលហេតុដែលពួកគេផ្លាស់មកចោះឈ្មោះនៅតំបន់នោះទេលោកបន្ថែមថាកោជបក៏មិនដឹងថាទីហ៊ានប៉ុន្មានអ្នកដែលត្រូវបានចាត់ចែងសម្រាប់ការពីនៅតំបន់ដែលពួកគេចោះឈ្មោះបោះឆ្នោតកងទ័ពដែលបានដែលមានទីឬក៏មានទីតាំងនៅក្នុងកន្លែងណាមួយនៃមន្ទីរទីហ៊ានណាមួយនៃឃុំសង្កាត់ណាមួយក៏ត្រូវចាំបាច់បំពេញគ្រប់លក្ខខណ្ឌដែលខ្ញុំបានបញ្ជាក់ខាងដើមនោះគឺលក្ខខណ្ឌអាយុជាជាតិខ្មែរលក្ខខណ្ឌអាយុនិងលក្ខខណ្ឌទីលំនៅនេះគឺកងចុះឈ្មោះបោះឆ្នោតអាចចុះឈ្មោះបោះឆ្នោតឲ្យបានប៉ុន្តែហេតុផលថាហេតុអីបានជាច្រឡំបែបណាបែបណានោះវាមិនមែនជាសមត្ថកិច្ចរបស់កងជបទេលោកបន្ថែមថាអញ្ចឹងតាមការដឹងកន្លងមកនេះគឺយើងមើលឃើញថាគឺជាការអះអាងដោយមនុស្សម្នាក់សកម្មភាពនេះភ្នាក់ងារគណបកម្នាក់ឬក៏មួយក្រុមទៅលើប្រជាពលរដ្ឋដែលបានបំពេញគ្រប់លក្ខខណ្ឌសម្រាប់ការចូលជួបមកឆ្នោតអញ្ចឹងករណីនេះយើងអាចទទួលយកបានទេក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃពុធលោកអ៊ីសាំងឡេងអនុប្រធានគណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ LDP បានលើកឡើងថាមានការចល័តមនុស្សមកចោះឈ្មោះបោះឆ្នោតក្នុងឃុំសង្កាត់មួយចំនួនកាលពីខែតុលាដែលលោកថាមានចេតនាកេងចំណេញសម្លេងឆ្នោតលោកថ្លែងថាគណៈបកមានភស្តុតាងច្បាស់លាស់ដែលបញ្ជាក់ថាពិតជាមានមនុស្សជាង 3,000 នាក់ដែលមិនមែនជាអ្នករស់នៅក្នុងឃុំសង្កាត់ប៉ុន្តែពួកគេអាចចោះឈ្មោះបោះឆ្នោតបានលោកបន្ថែមថាការរកឃើញនេះមិនមែនជាការផ្លាស់ប្តូរលំនៅឋានធម្មតារបស់ប្រជាពលរដ្ឋនោះទេគឺក្នុងគោលបំណងធានាចំនួនមនុស្សបោះឆ្នោតឲ្យគណៈបកណាមួយយើងសម្រាប់ចាប់ផ្ដឹង
ទី1វាប៉ះពាល់ខ្លាំងដល់លទ្ធផលបោះឆ្នោតទី2រឿងហ្នឹងវាខុសមែនវាខុសមែនខុសមិនគឺជាការលួចបន្លំឆន្ទៈរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានខ្លាំងណាស់បើបោះឆ្នោតឃុំសង្កាត់ប្រជាពលរដ្ឋចង់រើមេឃុំនេះបែរទៅជាប់មេឃុំនោះបើបោះឆ្នោតថ្នាក់ជាតិប្រជាពលរដ្ឋសម្លេងភាគច្រើនគ្រប់គ្រងតំណាងរាជគណៈបកនេះបែរជាគណៈបកនោះច្រើនជាងយើងទៅវិញទៅក្រុមការងាររបស់គណៈបក LDP ក៏បានបង្ហាញទាំងរូបភាពនិងវីដេអូដែលពួកគេថតបានតាក់ទងនឹងភាពមិនប្រក្រតីនៃការចោះឈ្មោះបោះឆ្នោតអ្នកដែលមិនមានលំនៅឋានក្នុងឃុំសង្កាត់កាលពីខែមេសាឆ្នាំ2018គឺមុនការបោះឆ្នោតថ្នាក់ជាតិ VOA បានស៊ើបអង្កេតការចោះឈ្មោះបោះឆ្នោតមួយដោយរកឃើញអំពីការនាំទាហាននិងគ្រួសារទាហានមកចោះឈ្មោះបោះឆ្នោតនៅក្នុងឃុំត្រាំសសរស្រុកស្រីស្នំខេត្តសៀមរាបមេប៉ុស្តិ៍ឃុំត្រាំសសរបានបញ្ជាក់អាស័យដ្ឋានរបស់ទាហានជាង200នាក់កាលនោះដើម្បីពួកគេអាចបោះឆ្នោតនៅទីនោះបានហើយការដែលពួកគេចោះឈ្មោះបោះឆ្នោតនៅឃុំនោះប៉ូលីសថាដើម្បីត្រៀមការពារការបោះឆ្នោតលោកកនសាវាងអ្នកសម្របសម្រួលផ្នែកអង្កេតនៃអង្គការ Confrel ដែលឃ្លាំមើលការបោះឆ្នោតមានប្រសាសន៍ថាកន្លងទៅក៏មានការចោះឈ្មោះកងកម្លាំងដែលត្រូវបានអាជ្ញាធរចាត់ចែងសម្រាប់ការពារនៅតំបន់បោះឆ្នោតដែលពួកគេត្រូវចោះឈ្មោះបោះឆ្នោតនៅតំបន់ចិត្តបំផុតដើម្បីអាចចូលរួមបោះឆ្នោតបានយ៉ាងងាយស្រួលលោកជំរញឲ្យមានការធានាថាកុំឲ្យមានឈ្មោះបោះឆ្នោតពីរកន្លែងប្រសិនបើមានការផ្លាស់ប្ដូរទីលំនៅហើយត្រូវបញ្ជាក់ហេតុផលសមរម្យសម្រាប់កងកម្លាំងដែលជាអ្នកការពារនៅតំបន់នោះដើម្បីកុំឲ្យគណៈបកនយោបាយយល់ច្រឡំក៏ប៉ុន្តែបើសិនជាហេតុផលទាំងនេះមិនមានទេហើយរកឃើញថាអ្នកទាំងអស់ហ្នឹងគឺជាហេតុផលនយោបាយមួយដែលមិនមែនជាអ្នកដែលមកកាក់នៅទៅនឹងផងហើយពុំមែនជាអ្នកសន្តិសុខការពារផងហើយអាចលទ្ធផលបោះឆ្នោតហ្នឹងអាហ្នឹងគឺជាបញ្ហានយោបាយមួយដែលគោលបំណងត្រូវតែពិនិត្យមើលលោកសំសូរីដាអគ្គលេខាធិការរងនាយកជបបានឲ្យដឹងថាឈ្មោះស្ទួនចំនួន 3,745 នាក់ក្នុងនោះមានស្ត្រីប្រមាណ 1,700 នាក់ត្រូវបានលុបចោលសម្រាប់បញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2020នេះចំណែកឈ្មោះមនុស្សប្រមាណ 154,000 នាក់ត្រូវបានលុបចោលចេញពីបញ្ជីក្រោមហេតុផលស្លាប់ជាអ្នកផ្លាស់ចេញចោះឈ្មោះលើសពីមួយកន្លែងឬឈ្មោះស្ទួននិងអ្នកត្រូវដកហូតសិទ្ធិបោះឆ្នោតលោកសំសូរីដាមានប្រសាសន៍ថាប្រសិនបើប្រជាពលរដ្ឋផ្លាស់ចេញហើយមិនបានចោះឈ្មោះបោះឆ្នោតនៅឃុំសង្កាត់ណាថ្មីនោះទេនោះឈ្មោះរបស់ពួកគេត្រូវរក្សាទុកដដែលគឺមិនលុបចោលនោះទេប៉ុន្តែបើសិនជាគាត់ទៅចោះឈ្មោះនៅក្នុងឃុំសង្កាត់ដើមមួយហើយហើយគាត់មិនតន់លុបឈ្មោះចេញពីឃុំសង្កាត់ផ្សេងករណីនេះគឺករណីគាត់មរតិការគាត់អធិការហើយប្រព័ន្ធវិជ្ជាបោះឆ្នោតនេះគឺយើងអាចឆែកដឹងថាបុគ្គលនោះស្ទួនបើតាមកជបអ្នកចោះឈ្មោះបោះឆ្នោតថ្មីមានជាង 200,000 នាក់ហើយចំនួនមនុស្សក្នុងបញ្ជីឈ្មោះបោះឆ្នោតរហូតមកដល់ពេលនេះមានចំនួន 8,800 នាក់បើតាមកជបខ្លួនបានទទួលពាក្យបណ្ដឹងប្រមាណ140ដែលភាគច្រើនលើសលប់ជាពាក្យបណ្ដឹងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកទេពនិថាអគ្គលេខាធិការរបស់កជបមានប្រសាសន៍ថាកជបបានយកចិត្តទុកដាក់ដោះស្រាយពាក្យបណ្ដឹងនិងធ្វើទៅតាមច្បាប់ដែលមានហើយការដោះស្រាយនៅកជបនេះគឺយើងបានយកចិត្តទុកដាក់យ៉ាងម៉ត់ចត់ហើយអាចថាវាត្រឹមត្រូវកម្រិតណានោះយើងឃើញថាការសម្រេចរបស់ក្រមសាធារណជននេះគឺបានបង្កស្ទើរសម្រេចរបស់កជបកជបបានឯដឹងថាប្រជាពលរដ្ឋដែលខកខានមិនបានចោះឈ្មោះបោះឆ្នោតក្នុងឆ្នាំ2020នេះអាចទៅចោះឈ្មោះក្នុងឆ្នាំ2021និងឆ្នាំ2022បន្តទៀតរាជការភិរិទ្ធនីភ្នំពេញខ្ញុំសុនារិន VOA សដៃអឡូណេស្ដាប់ជាទីមេត្រី VOA មានកម្មវិធី Hello VOA ពីរដងក្នុងមួយសប្ដាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំអញ្ជើញភ្ញៀវពិសេសៗនិងអ្នកជំនាញការនានាមកពិភាក្សាអំពីបញ្ហាដែលរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមទូរស័ព្ទមកយើងខ្ញុំលេខ012-5151-94ឬតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើអស់លោកអ្នកខកខានមិនបានស្ដាប់កម្មវិធីនេះតាមការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំលោកអ្នកអាចស្ដាប់ឡើងវិញបានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតសូមអរគុណប្រ
រទេសថៃបានលើកឡើងថាវ៉ាក់សាំងចំនួន200លានដូសដែលក្រុមហ៊ុនឱសថអង់គ្លេសក្រុមនឹងផលិតនៅក្នុងមន្ទីរពិសោធន៍ក្នុងតំបន់មួយនឹងត្រូវបញ្ជូនឲ្យប្រទេសជិតខាងលោកសំបួរភីរ៉ារាយការណ៍អំពីរឿងនេះពីទីក្រុងគូឡាឡាំពួរប្រទេសម៉ាឡេស៊ីហើយអ្នកស្រីហុងចិនដាជួនសេចក្តីប្រែសម្រួលដូចតទៅប្រទេសថៃបានឲ្យដឹងថាកិច្ចព្រមព្រៀងរបស់មន្ទីរពិសោធន៍ក្នុងតំបន់ជាមួយនឹងក្រុមហ៊ុន AstraZeneca របស់អង់គ្លេសនឹងធ្វើឲ្យប្រទេសអាស៊ីអាគ្នេយ៍មួយនេះទំនងជានឹងក្លាយជាតំបន់ផ្គត់ផ្គង់វ៉ាក់សាំងក្នុងតំបន់ឈានមុខគេមួយប្រឆាំងនឹងជំងឺ COVID-19 គណៈរដ្ឋាភិបាលនានាកំពុងខិតខំបំរុងវ៉ាក់សាំងទុកលោកណាកនព្រឹមស្រីនាយកវិទ្យាស្ថានជាតិវ៉ាក់សាំងរបស់ប្រទេសថៃបាននិយាយថាក្រុមហ៊ុន Siam Bioscience ដែលមានមូលដ្ឋាននៅទីក្រុងបាងកកបានចុះហត្ថលេខាលើលិខិតសម្ដីបំណងមួយជាមួយនឹងក្រុមហ៊ុន AstraZeneca កាលពីចុងខែវិច្ឆិកាដើម្បីផលិតវ៉ាក់សាំង COVID-19 ចំនួន200លានដូសក្រសួងសុខាភិបាលសាធារណៈនៃប្រទេសថៃនិងក្រុមហ៊ុន SCG ក្នុងស្រុកដែលមានផ្នែកវេជ្ជសាស្ត្រនិងផ្នែកគីមីក៏បានចូលរួមក្នុងកិច្ចព្រមព្រៀងនេះដែរវ៉ាក់សាំងទាំងនេះភាគច្រើននឹងត្រូវនាំចេញទៅបរទេសលោកណាកនបានប្រាប់ VOA ថាប្រទេសថៃនឹងរក្សាទុកតែ26លានដូសប៉ុណ្ណោះហើយអាចស្នើសុំបន្ថែមទៀតប៉ុន្តែមិនច្រើននោះទេដូច្នេះប្រហែលជាជាងពាក់កណ្ដាលនៃវ៉ាក់សាំងចំនួន200លានដូសនោះអាចត្រូវបាននាំចេញលោកបន្តដោយសម្ដៅទៅប្រទេសសមាជិកទាំង10នៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ថាវានៅក្នុងលិខិតសម្ដែងបំណងដែលយើងធ្វើជាមួយក្រុមហ៊ុន Siam Bioscience ក្រុមហ៊ុន AstraZeneca ក្រសួងសុខាភិបាលសាធារណៈនៃប្រទេសថៃនិងក្រុមហ៊ុន SCG ដែលបញ្ជាក់ថាវ៉ាក់សាំងទាំងនោះនឹងត្រូវបានចែកចាយនៅក្នុងតំបន់អាស៊ីនៅក្នុងសេចក្តីថ្លែងការណ៍ខ្លីមួយមក VOA ការិយាល័យក្រុមហ៊ុន AstraZeneca នៅក្នុងប្រទេសថៃបានបញ្ជាក់អំពីផែនការដ៏ទូលំទូលាយរបស់ខ្លួនសេចក្តីថ្លែងការណ៍នោះបានឲ្យដឹងថាក្រសួងសុខាភិបាលក្រុមហ៊ុន SCG ក្រុមហ៊ុន Siam Bioscience និងក្រុមហ៊ុន AstraZeneca មានចំណាប់អារម្មណ៍ដូចគ្នាគឺការទទួលបានវ៉ាក់សាំង COVID-19 មានប្រសិទ្ធភាពស្មើគ្នាទូលំទូលាយនិងទាន់ពេលវេលានៅក្នុងប្រទេសថៃនិងតំបន់អាស៊ីអាគ្នេយ៍ក្រុមហ៊ុន AstraZeneca សហការជាមួយនឹងក្រុមហ៊ុន Siam Bioscience តាមរយៈការផ្ទេរបច្ចេកវិទ្យាពង្រីកសមត្ថភាពផលិតវ៉ាក់សាំងជាសកលវ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca ដែលត្រូវបានបង្កើតឡើងដោយសហការជាមួយនឹងសាកលវិទ្យាល័យ Oxford របស់ចក្រភពអង់គ្លេសនៅរួមចំការយល់ព្រមពីអង់គ្លេសនៅឡើយក្រុមមន្ត្រីនៅទីនោះនិយាយថាក្រុមវិទ្យាសាស្ត្រអាចសម្រេចចិត្តនៅដើមខែមករានេះលោកណាកូនបាននិយាយថាក្រុមហ៊ុន AstraZeneca បានចាប់ផ្ដើមចែករំលែកបច្ចេកវិទ្យាដែលក្រុមហ៊ុន Siam Bioscience នឹងត្រូវការដើម្បីផលិតវ៉ាក់សាំងរបស់ខ្លួនហើយដំណើរការផលិតអាចចាប់ផ្ដើមនៅត្រីមាសទី2ឆ្នាំក្រោយបើសិនជាអ្វីៗដំណើរការល្អលោកនិយាយថាការចាក់វ៉ាក់សាំងការពារអាចចាប់ផ្ដើមនៅពាក់កណ្ដាលឆ្នាំក្រោយនេះដោយសារតែអ្នកដែលទទួលបានវ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca ត្រូវការ2ដូសម្នាក់វ៉ាក់សាំងចំនួន26លានដូសដែលប្រទេសថៃទទួលបាននោះនឹងគ្រប់គ្រាន់សម្រាប់មនុស្ស13លាននាក់គឺប្រហែល 1.5% នៃចំនួនប្រជាជនសរុបក្នុងប្រទេសថៃលោកណាកនបាននិយាយទៀតថាតើចំនួនដូសដែលនៅសល់នឹងត្រូវចែកទៅតាមបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដែលជាតំបន់មួយមានមនុស្សជាង650លាននាក់រស់នៅយ៉ាងដូចម្ដេចនោះគឺនឹងត្រូវសម្រេចតាមក្រុមហ៊ុនអង់គ្លេសមួយនេះប្រទេសអាស៊ានមួយចំនួនផ្សេងទៀតក្រៅពីប្រទេសថៃបានប្រកាសរួចហើយពីផែនការដើម្បីទទួលវ៉ាក់សាំងពីក្រុមហ៊ុន AstraZeneca ប៉ុន្តែវាមិនទាន់ច្បាស់នៅឡើយទេថាតើនឹងមានវ៉ាក់សាំងប៉ុន្មានដូសដែលនឹងមកដល់តាមរយៈក្រុមហ៊ុន Siam Bioscience នោះការិយាល័យក្រុមហ៊ុន AstraZeneca ប្រចាំប្រទេសថៃបដិសេធការស្នើសុំសម្ភាសន៍របស់ VOA ករណីឆ្លងជំងឺ COVID-19 នៅតំបន់អាស៊ីមានស្ថានភាពផ្សេងគ្នាទោះបីជាមានការរាយការណ៍ករណីឆ្លងដំបូងគេនៅខាងក្រៅប្រទេសចិនតាំងពីពាក់កណ្ដាលខែមករាឆ្នាំ2020ប្រទេសថៃនៅតែអាចគ្រប់គ្រងស្ថានភាពជំងឺរាតត្បាតនេះបានដោយសារតែការត្រួតពិនិត្យព្រំដែនតឹងរ៉ឹងដល់មកដល់ពេលនេះមានករណីឆ្លងសរុបចំនួន4281ករណីនិងមានអ្នកស្លាប់ចំនួន60នាក់នៅប្រទេសឡាវកម្ពុជានិងប្រទេសប្រ៊ុយណេបានរាយការណ៍ករណីឆ្លងក្រោម 1,000 ករណីនៅក្នុងប្រទេសនីមួយៗប្រទេសផ្សេងទៀតមានផលប៉ះពាល់អាក្រក់ជាងនេះប្រទេសហ្វីលីពីននិងឥណ្ឌូនេស៊ីបានកត់ត្រាករណីឆ្លងពីជាង450,000ករណីនិង640,000ករណីដែលជាចំនួនច្រើនជាងគេបំផុតក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រទេសម៉ាឡេស៊ីនិងមីយ៉ាន់ម៉ាកំពុងស្ថិតក្នុងរលកនៃការឆ្លងដ៏អាក្រក់បំផុតដែលមានករណីឆ្លងថ្មីច្រើនជាង 1,000 ករណីក្នុងមួយថ្ងៃទោះជាយ៉ាងណាក៏ដោយក៏ប្រទេសនានាក្នុងតំបន់មិនបានរងចាំកិច្ចព្រមព្រៀងផ្គត់ផ្គង់វ៉ាក់សាំងពីក្រុមហ៊ុន AstraZeneca Siam Bioscience តែមួយនោះទេប្រទេសមួយចំនួនបានប្រកាសពីផែនការ
ឬកិច្ចព្រមព្រៀងដើម្បីទទួលវ៉ាក់សាំងពីអ្នកផ្គត់ផ្គង់ជាច្រើនទៀតរួមមានក្រុមហ៊ុនឱសថនាំមុខរបស់សហរដ្ឋអាមេរិកគឺក្រុមហ៊ុន Moderna និងក្រុមហ៊ុន Pfizer ផងដែរដែលវ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុនទាំងពីរនេះត្រូវបានទទួលស្គាល់ដោយរដ្ឋាភិបាលក្រុង Washington ប្រទេសមួយចំនួនទៀតនិយាយថាពួកគេក្រុងនឹងទិញវ៉ាក់សាំងពីប្រទេសចិននិងរុស្ស៊ីផងដែរប្រទេសអាស៊ានចំនួន6ក៏បានចុះឈ្មោះជាមួយកម្មវិធី COVAX ដែលជាផែនការសកលមួយដឹកនាំរួមគ្នាដោយអង្គការសុខភាពពិភពលោកសម្រាប់ប្រទេសអ្នកមានជួយទិញវ៉ាក់សាំងជំងឺ COVID-19 ឲ្យប្រទេសក្រីក្របំផុតលោក Carl Swinking អ្នកជំនាញសុខភាពសកលនិងជាទីប្រឹក្សាឯករាជ្យនៃអង្គការសុខភាពពិភពលោក WHO ក្នុងប្រទេសម៉ាឡេស៊ីបានមានប្រសាសន៍ថាផែនការរបស់ក្រុមហ៊ុន AstraZeneca ក្នុងការដាក់ប្រទេសថៃជាប្រទេសសម្រាប់ផលិតវ៉ាក់សាំងក្នុងតំបន់នោះគឺជាប្រយោជន៍មួយសម្រាប់ប្រទេសជិតខាងផងដែរលោកបាននិយាយបន្ថែមថាជាមួយកិច្ចព្រមព្រៀងនេះអាស៊ីអាគ្នេយ៍នឹងមានការធានាខ្លាំងជាងមុនក្នុងការប្រកួតប្រជែងជាសកលនៃការផ្គត់ផ្គង់វ៉ាក់សាំងដែលបច្ចុប្បន្នបាននាំមុខដោយបណ្ដាប្រទេសអ្នកមានហើយទី2ទីតាំងផលិតដែលនៅជិតប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍នឹងជួយសម្រួលដល់ការដឹកជញ្ជូនទំនិញទី3ការរៀបចំនេះអាចត្រូវបានប្រើសម្រាប់កិច្ចសហប្រតិបត្តិការអាស៊ីអាគ្នេយ៍ផ្សេងទៀតក្នុងការផលិតនិងស្តុកវ៉ាក់សាំងក្នុងតំបន់វ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុន AstraZeneca មានគុណសម្បត្តិមួយដែលអាចរក្សាទុកក្នុងទូទឹកកកស្តង់ដារមួយបានរហូតដល់រយៈពេល6ខែបើធៀបជាមួយវ៉ាក់សាំងរបស់ក្រុមហ៊ុន Moderna អាចទុកបានត្រឹមតែ1ខែនិងក្រុមហ៊ុន Pfizer បានតែប៉ុន្មានថ្ងៃតែប៉ុណ្ណោះវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer តម្រូវឲ្យរក្សាទុកក្នុងសីតុណ្ហភាពត្រជាក់ខ្លាំងរហូតដល់ដក70អង្សាសេឯណោះគណៈប្រតិភិននេះកំពុងរកទិញវ៉ាក់សាំងលោកខោបាននិយាយថាការនេះផ្តល់អាទិភាពឲ្យវ៉ាក់សាំងប្រភេទនេះសម្រាប់បណ្ដាប្រទេសត្រូពិចនិងបណ្ដាប្រទេសដែលកន្លែងស្តុកត្រជាក់នៅមានកម្រិតប៉ុន្តែលោកនិយាយបន្ថែមថារដ្ឋាភិបាលនឹងត្រូវថ្លឹងថ្លែងពីសុវត្ថិភាពប្រសិទ្ធភាពរបស់វ៉ាក់សាំងដែលមានលក់នៅទីផ្សារនិងតម្លៃរបស់វ៉ាក់សាំងផងដែរការរកដៃគូផលិតក៏ជាឧបសគ្គផងដែរលោកខោនិយាយបន្តថាការអនុម័តពីនាយកតករសម្រាប់វ៉ាក់សាំងដែលផលិតដោយក្រុមហ៊ុន Siam Bioscience គឺពឹងលើកត្តាមួយចំនួនទី1ថាតើដំណើរការផលិតអ្វីខ្លះត្រូវធ្វើនៅប្រទេសថៃនៅក្នុងទីតាំងរបស់ក្រុមហ៊ុន Siam Bioscience បើធៀបនឹងក្រុមហ៊ុន AstraZeneca ទី2តើមានការផ្ទេរបច្ចេកវិទ្យានិងការផ្ទេរកម្មសិទ្ធិក្នុងកម្រិតណារវាងក្រុមហ៊ុន Siam Bioscience និងក្រុមហ៊ុន AstraZeneca ព័ត៌មានទាំងនេះមិនទាន់មានជាសាធារណៈនៅឡើយទេបើសិនជាក្រុមហ៊ុន Siam Bioscience ទទួលបន្ទុកនេះច្រើនស្ថាប័នបទបញ្ញត្តិអាចនឹងទទូចឲ្យមានការទទួលស្គាល់មិនត្រឹមតែការងាររបស់ក្រុមហ៊ុន AstraZeneca ប៉ុណ្ណោះទេប៉ុន្តែដល់ការរួមចំណែករបស់ដៃគូថៃផងដែរពីរដ្ឋធានី Washington